ន់តែ10%លោកអ្នកអាចចូលនៅវីឡាភ្លួដ៏ធំប្រណិតបានភ្លាមភ្លាមៗជិះតែ5នាទីពីស្ពានអាកាសចោមចៅជំរាបសួរអតិថិជនជាទីស្រឡាញ់នាងខ្ញុំស៊ីស៊ីជាអ្នកប្រឹក្សាយោបល់ផ្នែកលក់នៅក្នុងបរិយាខាសិនភ្នំពេញនេះជាវីឡាភ្លួដ៏ប្រណិតដែលពេញនិយមជាងគេនៅក្នុងបរិយាយើងខ្ញុំបរិយាខាសិនភ្នំពេញជាបរិយាដ៏ធំនិងប្រណិតជាងគេលើផ្លូវជាតិលេខ3ក្នុងតំបន់ស្ពានអាកាសចោមចៅយើងនេះទំហំដីរហូតដល់7.9ម៉ែត្រគុណនឹង20.5ម៉ែត្រសោះសួនច្បារគេផ្ទះជាង1ម៉ែត្រ9សល់មុខផ្ទះ6.5ម៉ែត្រអាចដាក់ឡានបាន2និង2ក្រោយទីធ្លាផ្ទះសល់2ម៉ែត្រមានរបងព័ទ្ធជុំវិញយ៉ាងសុវត្ថិភាពហើយទំហំផ្ទះវិញគឺ6គុណនឹង12ពិតជាធំទូលាយមែនទែនបន្ទប់ទទួលភ្ញៀវទូលាយល្អអាចដាក់សាឡុងឈុតធំអមជាមួយបង្អួចកញ្ចក់ធំធំដល់ទៅ2នៅចំផ្ទាល់ដីមានបន្ទប់ទឹកមានបន្ទប់ទប់សម្ភារៈនិងចណ្ដាលក្បាច់យ៉ាងស្រស់ស្អាតផ្ទះបាយក៏ទូលាយបំពាក់ដោយចង្ក្រានភ្លោះម៉ាស៊ីនបឺតផ្សែង ឡាបូខ្នាតធំព្រមទាំងមានទូផ្ទុកសម្ភារៈយ៉ាងច្រើនស្រាប់យើងក៏មានបង្អួចកញ្ចក់ធំធំដែលចាំងពន្លឺធម្មជាតិចាំងចូលបានពេញនិងអាចបើកឲ្យមានខ្យល់ចេញចូលមិនខ្វល់រឿងក្លិនម្ហូបងុំក្នុងផ្ទះបាយនោះទេនៅជាន់ទី1មានបន្ទប់គេងចំនួន2ហើយបន្ទប់នីមួយៗក្នុងផ្ទះនេះសុទ្ធតែមានបន្ទប់ទឹកស្រាប់ដូចដូចគ្នាបន្ទប់គេងខាងមុខជាបន្ទប់មេគ្រួសារមានទំហំធំអមជាមួយបន្ទប់តុបតែងខ្លួនហើយនឹងវេរ៉ង់ដាដ៏ល្វឹងល្វើយបន្ទប់គេងខាងក្រោយក៏ធំទូលាយដែរហើយម្ចាស់ផ្ទះអាចរៀបចំដេកបានតាមចំណង់ចំណូលចិត្តចំណែកឯជាន់ទី2វិញក៏មានបន្ទប់គេងខាងមុខដែលមានវេរ៉ង់ដាមួយនិងបន្ទប់ make up មួយផងដែរហើយបន្ទប់ខាងក្រោយនេះម្ចាស់ផ្ទះអាចច្នៃជាបន្ទប់ការិយាល័យឬបន្ទប់បណ្ណាល័យនៅផ្ទះក៏បានយើងប្រើប្រាស់ថ្មម៉ាតធម្មជាតិក្រាស់ៗហើយកញ្ចក់ធំធំដែលជាប្រភេទ Tempered Glass ជួយទប់ស្កាត់កម្ដៅបានទៀតផងការរចនាផ្ទះនេះគឺអាចជួយសន្សំសំចៃធម្មពលបានច្រើនផ្ទះនេះសាងសង់រួចរាល់100%លោកអ្នកអាចអញ្ជើញមកមើលពីគុណភាពសំណង់ពិតបានជាក់ស្ដែងតែម្ដងការរស់នៅទីនេះគឺមានភាពស្ងប់ស្ងាត់ល្អដែលសារយើងបែងចែកប្លុកផ្ទះវីឡានិងប្លុកផ្ទះអាជីវកម្មដាច់ដោយឡែកពីគ្នាដែលយើងមានសន្តិសុខយាមយ៉ាងត្រឹមត្រូវបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានផ្ទះវីឡាប្រភេទនេះសូមអញ្ជើញមកប្រឹក្សាយោបល់ព័ត៌មានលម្អិតនៅការិយាល័យលក់ដែលមានទីតាំងនៅក្នុងបរិយាខាសិនភ្នំពេញនៅទល់មុខសាលាបញ្ញសាស្ត្រផ្លូវជាតិលេខ3ឬឆាតចូលភ័យក៏បានអរគុណសម្រាប់ការទស្សនាជួបគ្នានៅការិយាល័យលក់។